ន្និសីទចក្ខុវិស័យប្រទេសកម្ពុជាឆ្នាំ2016ក្រោមប្រធានបទជំរុញការងារទៅមុខហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសនិងក្នុងតំបន់និងឡូជីស្ទីកសម្រាប់ការតបជួបកំណើននិងការអភិវឌ្ឍបានប្រពៃធិបើកជាផ្លូវការនៅស្ថាគារ Sofitel ភ្នំពេញភូកេត្រាដែលមានការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីជហ៊ុនសែនរដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជាព្រមទាំងវត្តមានអាយដាមលោកជំទាវជាអិសរាជជនជាប់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាកម្ពុជាពិសេសវាគ្មិនជាតិអន្តរជាតិវិស័យឯកជននិងអ្នកកសាងគោលនយោបាយជាច្រើនរូបឯដបបណ្ឌិតសុកស៊ីផណ្ណាប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានបណ្ឌិតបដានៅស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជាមានប្រសាសន៍ថាសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាឆ្នាំ2016ដែលសហការរៀបចំឡើងដោយវិទ្យាស្ថានបណ្ឌិតបដានៅស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជានៅធនាគារ Royal ANZ បានរៀបចំនៅសន្និសីទនេះឡើងក្រោមប្រធានបទជំរុញការងារទៅមុខហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសនិងក្នុងតំបន់និងឡូជីស្ទីកសម្រាប់ការតបជួបកំណើននិងអភិវឌ្ឍសន្និសីទនេះបានអញ្ជើញថ្នាក់ដឹកនាំពីគ្រប់វិស័យដើម្បីធ្វើការពិនិត្យពីសមិទ្ធផលដល់កម្ពុជាសម្រាប់បានពិសេសធ្វើការផ្លាស់ប្តូរយោបល់និងធ្វើការពិភាក្សានៅយុទ្ធសាស្ត្រសម្រាប់ការអភិវឌ្ឍនិងការរីកចម្រើននៃកម្ពុជាទៅអនាគតព្រមទាំងចងក្រងនៅអនុសាសន៍ផ្នែកគោលនយោបាយសម្រាប់ធ្វើសកម្មភាពអាដាមបណ្ឌិតប្រធានវិទ្យាស្ថានមានប្រសាសន៍បន្តថាសន្និសីទចក្ខុវិស័យនេះបានប្រពឡើងចំពេលដ៏សំខាន់មួយបន្ទាប់ពីប្រទេសកម្ពុជាចូលរួមសម្រេចបាននៅសហគមន៍សេដ្ឋកិច្ចអាស៊ានឆ្នាំ2015ប៉ុន្តែត្រូវធ្វើការងារជាច្រើនទៀតដែលត្រូវចាប់យកឱកាសល្អនិងទាញយកអត្ថប្រយោជន៍ឲ្យបានច្រើនជាអតិបរមាពីសហគមន៍សេដ្ឋកិច្ចអាស៊ានឯដល់បន្តទៀតថាសន្និសីទនឹងផ្ដោតលើបញ្ហាសំខាន់ៗដែលជាកត្តាកំណត់សម្រាប់ឲ្យប្រទេសកម្ពុជាសម្រេចបាននៅអនាគតដ៏រុងរឿងបញ្ហាទាំងនោះរួមមាន1តើត្រូវធ្វើដូចម្តេចដើម្បីដោះស្រាយបញ្ហាដែលជាកំពុងប្រឈមមុខក្នុងការពង្រីកនិងពង្រឹងឡូជីស្ទីកនិងហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសនិងក្នុងតំបន់ដើម្បីបង្កើតការតបជួបកំណើននិងការអភិវឌ្ឍឧស្សាហកម្ម2តើមានទូអង្គសំខាន់ៗណាខ្លះនិងថាតើមានបញ្ហាចម្បងអ្វីខ្លះដែលយើងត្រូវយកចិត្តទុកដាក់ក្នុងការធ្វើផែនការការអនុវត្តការងារនិងការកសាងក្របខ័ណ្ឌច្បាប់និងបទដ្ឋានគតិយុត្តនិង3តើមានកត្តាសំខាន់សម្រាប់អ្វីខ្លះដែលនឹងកំណត់នៅជោគជ័យរបស់យើងក្នុងការធ្វើការងាររួមគ្នាដើម្បីសម្រេចបាននៅគ្រប់គោលដៅអភិវឌ្ឍជាតិសម្តេចអគ្គមហាសេនាបតីជហ៊ុនសែនរដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជាអញ្ជើញថ្លែងសន្ទរកថាគន្លឹះបើកសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាឆ្នាំ2016ក្រោមប្រធានបទជំរុញការងារទៅមុខហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសនិងក្នុងតំបន់និងឡូជីស្ទីកសម្រាប់ការតបជួបកំណើននិងអភិវឌ្ឍក្នុងខ្លឹមសារដូចតទៅអេដាមលោកជំទាវអស់លោកលោកស្រីថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដែលបានមកចូលរួមក្នុងសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាឆ្នាំ2016ដែលផ្ដោតលើប្រធានបទជំរុញការងារទៅមុខហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសនិងក្នុងតំបន់និងឡូជីស្ទីកសម្រាប់ការតភ្ជាប់កំណើន
និងការអភិវឌ្ឍដែលជាប្រធានបទដ៏សំខាន់នាពេលបច្ចុប្បន្នតែនៃការអបអរសាទរជាថ្មីម្ដងទៀតដល់វិជាស្ថានបណ្ដុះបណ្ដាលនិងស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជានិងធនាគារ ANZ Royal ដែលបានព្រួយផ្ដើមរៀបចំព្រឹត្តិការណ៍ដ៏សំខាន់នេះជារៀងរាល់ឆ្នាំហើយឆ្នាំនេះគឺជាខួបលើកទី10នៃសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាសន្និសីទនេះតែងផ្ដល់ឱកាសដ៏ពិសេសសម្រាប់ឲ្យមន្ត្រីរាជរដ្ឋាភិបាលតំណាងមកពីវិស័យឯកជនអ្នកស្រាវជ្រាវអង្គការមិនមែនរដ្ឋាភិបាលនិងដៃគូអភិវឌ្ឍន៍នានាមកជួបជុំគ្នាដើម្បីពិនិត្យអំពីសមិទ្ធផលសម្រេចបានក្នុងពេលកន្លងមកនិងបញ្ហាប្រឈមផ្សេងៗហើយស្វែងរកដំណោះស្រាយរួមគ្នាសម្រាប់ជាប្រយោជន៍ដល់ប្រទេសកម្ពុជាទាំងមូលខ្ញុំសូមបញ្ជាក់ថានៅក្នុងយុទ្ធសាស្ត្រអភិវឌ្ឍជាតិរាជរដ្ឋាភិបាលបានកំណត់អាទិភាពចម្បងចំនួន4គឺផ្លូវទឹកភ្លើងមនុស្សការពិតអាទិភាពទាំង4នេះត្រូវបានកំណត់តាំងពីទសវត្សរ៍ឆ្នាំ1980មកម្លេះតទៅមុខកម្ពុជានៅត្រូវប្រោតការយកចិត្តទុកដាក់លើអាទិភាពទាំង4នេះយូរថែមទៀតដោយក្រន់តែផ្លាស់ប្ដូរការសង្កត់ធ្ងន់ទៅលើវិស័យណាមួយទៅតាមកលតិសៈនិងសភាពការជាក់ស្ដែងរបស់កម្ពុជាប៉ុណ្ណោះដោយឡែកប្រធានបទសន្និសីទនៅថ្ងៃនេះក៏មានសារៈសំខាន់ចំពេលដែលត្រូវនឹងស្ថានភាពពេលបច្ចុប្បន្ននេះជារួមប្រទេសកម្ពុជាត្រូវថិតនៅចំកណ្ដាលតំបន់ហើយជាប្រទេសដែលកំពុងមានសន្ទុះខ្លាំងនៃកំណើនសេដ្ឋកិច្ចពិតជាមិនអាចប្រកែកបានទេថាទីតាំងនៅចំចំណុចស្នូលទាំងផ្នែកភូមិសាស្ត្រសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយរបស់កម្ពុជាពិតជាបានបង្កើនលក្ខណៈអំណោយផលខ្ពស់សម្រាប់ពង្រឹងការតភ្ជាប់ទំនាក់ទំនងឆ្លងកាត់តំបន់ទាំងមូលជាក់ស្ដែងយើងកំពុងឃើញច្បាស់នឹងផ្នែកនៃការរីកដុះដាលយ៉ាងលឿននៃបណ្ដាញដឹកជញ្ជូនតាមផ្លូវថ្នល់ផ្លូវដែកផ្លូវសមុទ្រផ្លូវអាកាសច្រករបៀងសេដ្ឋកិច្ចតំបន់សេដ្ឋកិច្ចពិសេសនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៃប្រទេសកម្ពុជាទន្ទឹមនឹងការរីករាលដាលនៃហេដ្ឋារចនាសម្ព័ន្ធរូបវន្តព្រមទាំងការដឹកជញ្ជូននិងឡូជីស្ទីកជារបស់កម្ពុជាធ្វើឲ្យការតភ្ជាប់ទាំងអស់នេះកាន់តែទូលាយបើកិច្ចសហប្រតិបត្តិការនិងសមាហរណកម្មក្នុងតំបន់កាន់តែត្រូវបានពង្រីកជាក់ស្ដែងកម្ពុជាបានភ្ជាប់ខ្លួនយ៉ាងលឿនទៅក្នុងមហាអនុតំបន់មេគង្គអាស៊ានសហគមន៍សេដ្ឋកិច្ចអាស៊ានដែលទើបសម្រេចបាននាពេលថ្មីៗនិងអាស៊ានបូក6ពោលគឺអាស៊ានបូកនឹងប្រទេសចិនជប៉ុនកូរ៉េខាងត្បូងអិនឌីអូស្ត្រាលីនិងញូហ្សេឡង់ដែលរួមដៃគ្នាបង្កើតឡើងនៅភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់នាពេលឆាប់ៗខាងមុខហើយនឹងបន្តពង្រីកនៅទំនាក់ទំនងវិនិយោគនិងពាណិជ្ជកម្មកាន់តែទូលំទូលាយជាមួយនឹងសហភាពអឺរ៉ុប
និងសហរដ្ឋអាមេរិកខ្ញុំសូមបញ្ជាក់ថាជោគជ័យរបស់ប្រទេសកម្ពុជាយើងក្នុងការទាញយកផលចំណេញពីទីតាំងប្រទេសនិងបណ្ដាញតភ្ជាប់ផ្សេងឆ្លងតាមទីតាំងដ៏ល្អនេះនឹងអាស្រ័យលើរបៀបដែលយើងបានកសាងនិងប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសនិងក្នុងតំបន់និងឡូជីស្ទីកសម្រាប់ការតភ្ជាប់កំណើននិងការអភិវឌ្ឍហើយប៉ុណ្ណោះថាភាពជោគជ័យនេះក៏អាស្រ័យផងដែរទៅលើរបៀបដែលយើងអនុវត្តទៅមុខនៅកម្មវិធីកែតម្រង់នៅក្នុងវិស័យសំខាន់ក្នុងពេលដែលកម្ពុជាបានឡើងឋានៈជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតទាបនេះក្នុងនោះយើងគួរធ្វើការត្រិះរិះពិចារណាលើចំណោត3ដែលរួមមានតើយើងត្រូវធ្វើអ្វីខ្លះដើម្បីដោះស្រាយបញ្ហាដែលយើងកំពុងប្រឈមមុខក្នុងការពង្រីកនិងពង្រឹងហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសនិងតំបន់និងឡូជីស្ទីកសម្រាប់ការតភ្ជាប់កំណើននិងការអភិវឌ្ឍ2តើណាជាទូអង្គចម្បងហើយតើមានបញ្ហាសំខាន់អ្វីខ្លះដែលយើងត្រូវដោះស្រាយទី3តើមានកត្តាសំខាន់អ្វីខ្លះដែលកំណត់ភាពជោគជ័យរបស់យើងក្នុងកិច្ចសហការរួមគ្នាដើម្បីសម្រេចបានតាមគោលដៅអភិវឌ្ឍជាតិទាំងឡាយនេះខ្ញុំសូមឆ្លៀតឱកាសនេះលើកឡើងខ្លះពីសមិទ្ធផលនិងមូលដ្ឋានដែលយើងមានរហូតមកដល់បច្ចុប្បន្ននេះកម្ពុជាសម្រេចបាននៅវឌ្ឍនភាពយ៉ាងធំធេងក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយសម្រេចបាននៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចយ៉ាងល្អប្រសើរជាប្រចាំនិងរក្សាបាននៅកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរយៈពេលវែងក្នុងនោះផលទុនជាតិឬទំនុកសេដ្ឋកិច្ចដែលវាស់ដោយផលិតផលក្នុងស្រុកសរុបបានកើនឡើងពីប្រមាណ2500លានដុល្លារនៅឆ្នាំ1993ដល់ប្រមាណ18400លានដុល្លារនៅឆ្នាំ2015ឬបានកើនឡើងប្រមាណជាង7ដងប្រការនេះបានគូបញ្ជាក់យ៉ាងច្បាស់អំពីកិច្ចខិតខំប្រឹងប្រែងជាប្រចាំរបស់រាជរដ្ឋាភិបាលក្នុងការអនុវត្តគោលនយោបាយយុទ្ធសាស្ត្រប្រកបដោយបូរេសកម្មនិងកិច្ចខិតខំធ្វើការកែតម្រង់អភិបាលកិច្ចក្នុងវិស័យសេដ្ឋកិច្ចរបស់កម្ពុជាដោយផ្អែកលើទិសដៅច្បាស់លាស់និងអភិក្រមគ្រឹះជាមូលដ្ឋានដ៏ត្រឹមត្រូវទោះបីកម្ពុជាបានចាប់ផ្ដើមពីមូលដ្ឋានសេដ្ឋកិច្ចមួយទៀតប៉ុន្តែដំណើរនៃការអភិវឌ្ឍនិងការផ្លាស់ប្ដូររចនាសម្ព័ន្ធសេដ្ឋកិច្ចជាតិបានរំដោះប្រជាជនកម្ពុជារាប់លានអ្នកឲ្យចាកផុតពីអន្ទាក់នៃភាពក្រីក្រផ្ដល់នូវក្តីសង្ឃឹមនិងភាពជឿជាក់ខ្ពស់ចំពោះវាសនាអនាគតរបស់ប្រជាជនម្នាក់ម្នាក់របស់គ្រួសារនិងរបស់ប្រទេសជាតិទាំងមូលហើយកម្ពុជាកំពុងរីករាយទទួលយកនៅវិវលភាពខ្ពស់មួយដែលនឹកស្មានមិនដល់បច្ចុប្បន្នកម្ពុជាកំពុងស្ថិតលើគន្លងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក្នុងរបឿនកាន់តែលឿនជាងមុន
ជាមួយនឹងភាពអំណោយផលនៃសមារណកម្មតំបន់និងពិភពលោកការរីកចម្រើននិងវិសាលភាពរីកធំឡើងនៃការប្រើប្រាស់បច្ចេកវិទ្យាកាលានុវត្តភាពពីស្ថិរភាពនយោបាយនិងសុខសន្តិភាពពេញលេញក្នុងប្រទេសឯកភាពជាតិនិងទឹកដីទាំងស្រុងដែលបានផ្ដើមចេញពីនយោបាយឈ្នះឈ្នះដើម្បីបង្រួមផ្សះផ្សាជាតិនិងការរួមរស់ជាមួយគ្នាដោយក្តីសុខសាន្តព្រមជាមួយនេះកាលពីខែមីនាឆ្នាំ2015រាជរដ្ឋាភិបាលកម្ពុជាបានអនុម័តគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ2015-2025ដែលផ្ដោតលើការតម្រង់ទិសទីផ្សារនិងបរិយាកាសអំណោយផលសម្រាប់ការអភិវឌ្ឍឧស្សាហកម្មក្នុងគោលនយោបាយឧស្សាហកម្មនេះយើងបានអនុម័តយុទ្ធសាស្ត្រ4រួមមាន1ការបញ្ចុះថ្លៃអគ្គិសនីនិងការបង្កើតតំបន់មានការផ្គត់ផ្គង់ថាមពលអគ្គិសនីដើម្បីបម្រើសកម្មភាពសេកម្មនិងឧស្សាហកម្មដោយជួយបង្កើនផលិតភាពតាក់ទាញការវិនិយោគនិងបង្កើនទំនុកចិត្តផ្នែកអាជីវកម្ម2ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងឡូជីស្ទីកទូទាំងប្រទេសកម្ពុជាពិសេសនៅតាមដងផ្លូវដឹកជញ្ជូនទាំង3ដែលមានអត្ថប្រយោជន៍ខ្ពស់និងចាំបាច់សម្រាប់ការអភិវឌ្ឍឧស្សាហកម្មការតភ្ជាប់ការប្រកួតប្រជែងនិងតម្រូវការរបស់វិស័យឯកជនពោលគឺផ្លូវពីភ្នំពេញទៅខេត្តព្រះសីហនុផ្លូវពីភ្នំពេញទៅបាវិតនិងពីភ្នំពេញទៅប៉ោយប៉ែត3ការបង្កើតយន្តការពង្រីកទីផ្សារពលកម្មនិងជំនាញបច្ចេកទេសដើម្បីធានាឲ្យមានការផ្គត់ផ្គង់កម្លាំងពលកម្មគ្រប់គ្រាន់និងផលិតភាពកាន់តែប្រសើរឡើងនិងទី4ការប្រែក្លាយខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសសម្រាប់គោលដៅច្រើនយ៉ាងនឹងជាតំបន់អភិវឌ្ឍឧស្សាហកម្ម3តកសម្រាប់អាស៊ាននៅថ្ងៃអនាគតឯកឧត្តមលោកទៀវអស់លោករុស្រីក្នុងន័យដែលបានលើកឡើងក៏មកនេះហេដ្ឋារចនាសម្ព័ន្ធការដឹកជញ្ជូននិងឡូជីស្ទីកគឺមានសារៈសំខាន់និងជាស្នូលក្នុងការសម្រេចគោលដៅនៃគោលនយោបាយអភិវឌ្ឍឧស្សាហកម្មនិងគោលដៅអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិរបស់យើងតាមរយៈនេះយើងតែងបានប្រឹងប្រែងបង្កើតនិងអនុវត្តផែនការមេសម្រាប់ការដឹកជញ្ជូននិងឡូជីស្ទីកដោយមានការពិគ្រោះយោបល់យ៉ាងដិតដល់ជាមួយវិស័យឯកជននិងអង្គភាពក្នុងអនុវិស័យសំខាន់សំខាន់រួមមានហេដ្ឋារចនាសម្ព័ន្ធហេរ៉ាញ់វត្ថុការដឹកជញ្ជូននិងឡូជីស្ទីកពាណិជ្ជកម្មនិងទេសចរណ៍យើងបានឃើញការរីកចម្រើនគួរឲ្យកត់សម្គាល់ក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទុននិងរឹងឡូជីស្ទីកនិងការតភ្ជាប់កាន់តែមានវិសាលភាពធំទូលាយក្នុងរយៈពេល2ទសវត្សរ៍កន្លងទៅនេះ
ក្នុងនោះរួមមានការស្ដារជួសជុលនិងកសាងផ្លូវជាតិស្ពានផ្លូវដែកកំពង់ផែសមុទ្រកំពង់ផែទន្លេផ្លូវទឹកក្នុងប្រទេសអាកាសយានដ្ឋានប្រព័ន្ធទូរគមនាគមន៍និងបណ្ដាញអ៊ីនធឺណិតនិងកន្លែងសម្រួលការងារនៅតាមព្រំដែនសម្រាប់ការសម្រួលលំហូរទំនិញនិងមនុស្សឆ្លងកាត់ព្រំដែនជាដើមលើមូលដ្ឋាននៃកិច្ចខិតខំប្រឹងប្រែងនេះកម្ពុជាទទួលបានចំណាត់ថ្នាក់ប្រសើរឡើងច្រើននៅក្នុងសន្ទុះលទ្ធផលឡូជីស្ទីករបស់ធនាគារពិភពលោកដោយឡើងបានពី46ថ្នាក់ពីត្រឹមឆ្នាំ2010ដល់ឆ្នាំ2014នេះគឺជាសក្ខីភាពមួយនៃកិច្ចខិតខំប្រឹងប្រែងរួមគ្នានិងសន្ទុះដ៏ខ្លាំងក្លានៃវិស័យឯកជនក្នុងឧស្សាហកម្មដឹកជញ្ជូននិងឡូជីស្ទីកជាការពិតទោះបីយើងសម្រេចបានលទ្ធផលជាច្រើនហើយក្តីក៏នៅមានការងារជាច្រើនទៀតដែលត្រូវធ្វើនៅពេលដែលយើងឡើងឋានៈជាប្រទេសមានចំនួនមធ្យមកម្រិតទាបនិងដំណាក់កាលអភិវឌ្ឍបន្តដើម្បីទាញយកអត្ថប្រយោជន៍ពីសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសមាហរណកម្មក្នុងតំបន់កាន់តែធំទូលាយព្រមទាំងធ្វើវិកម្មសេដ្ឋកិច្ចនិងលើកកម្ពស់សមត្ថភាពប្រកួតប្រជែងរបស់យើងក្នុងសេដ្ឋកិច្ចពិភពលោកក្នុងស្មារតីនេះទស្សនៈទាននៃផែនការមេសម្រាប់ការតភ្ជាប់អាស៊ានគឺជាផែនការទូលំទូលាយមួយដែលបានបង្កើតឡើងសម្រាប់គ្រប់គ្រងដល់ជោគជ័យនៃការកសាងសហគមន៍សេដ្ឋកិច្ចអាស៊ានតាមរយៈការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តការតភ្ជាប់ស្ថាប័នប្រកបដោយប្រសិទ្ធភាពនិងការតភ្ជាប់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជនហើយពិតណាស់ថាការតភ្ជាប់អាស៊ានកាន់តែល្អប្រសើរមិនគ្រាន់តែអាចកាត់បន្ថយចំណាយថ្លៃដើមសម្រាប់ធ្វើធុរកិច្ចនិងកាត់បន្ថយពេលវេលានិងចំណាយលើការធ្វើដំណើរប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយបង្កើនកិច្ចសហប្រតិបត្តិការរវាងបណ្ដាប្រទេសសមាជិកអាស៊ាននិងទួនាទីស្នូលរបស់តំបន់អាស៊ាននៅក្នុងតំបន់ព្រមទាំងទួយជួយបែងចែកផលប្រយោជន៍នៃកំណើនក្នុងតំបន់ឲ្យកាន់តែទូលំទូលាយដែលនឹងអាចរួមចំណែកក្នុងការកាត់បន្ថយគម្លាតអភិវឌ្ឍក្នុងតំបន់អាស៊ានទាំងមូលទៀតផងចូលលើមូលដ្ឋាននេះយើងត្រូវតែបង្កើនការវិនិយោគសាធារណៈទៅលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដោយប្រើប្រាស់យន្តការភាពជាដៃគូរវាងវិស័យឯកជនជាមួយរដ្ឋនិងការបន្តអនុវត្តកម្មវិធីកែតម្រង់ព្រមទាំងពង្រឹងអភិបាលកិច្ចនិងសមត្ថភាពរបស់ស្ថាប័នក្នុងនោះយើងប្រាជ្ញាអនុវត្តសកម្មភាពសំខាន់សំខាន់ដូចខាងក្រោម1យើងនឹងពង្រីកបន្ថែមនិងកែលម្អផ្លូវជាតិនិងអន្តរជាតិព្រមទាំងផ្លូវតភ្ជាប់តំបន់ជនបទទៅនឹងទីក្រុងចម្បងចម្បងនិងតំបន់សេដ្ឋកិច្ចពិសេសរបស់យើងទី2
យើងនឹងពង្រីកផ្លូវទឹកទូទាំងប្រទេសដើម្បីជំរុញការប្រើប្រាស់ជាមធ្យោបាយចម្បងក្នុងការដឹកជញ្ជូនទំនិញនិងដឹកជញ្ជូនមនុស្ស3យើងនឹងបង្កើតប្រព័ន្ធផ្លូវដែកជាតិមានប្រសិទ្ធភាពខ្ពស់ដើម្បីតភ្ជាប់ទីក្រុងធំធំទៅនឹងប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មនានាដូចជាប្រទេសចិនថៃនិងវៀតណាម4យើងនឹងអភិវឌ្ឍផែសមុទ្រនិងផែទន្លេថែមទៀតជាពិសេសនៅក្នុងតំបន់ដែលតភ្ជាប់ទៅនឹងតំបន់សេដ្ឋកិច្ចពិសេសសំខាន់សំខាន់ដើម្បីកាត់បន្ថយចំណាយផ្នែកឡូជីស្ទីកនិងចំណាយដឹកជញ្ជូនតាមផ្លូវទឹក5យើងនឹងបញ្ចុះថ្លៃអគ្គិសនីនិងពង្រីកដែនគ្របដណ្ដប់និងទំនុកចិត្តលើការគ្រប់គ្រងអគ្គិសនី6យើងនឹងបន្តការងារសម្ដៅកាត់បន្ថយថែមទៀតនៅថ្លៃឡូជីស្ទីកនិងចំណាយលើការធ្វើចំនួនឆ្លងកាត់ព្រំដែនដើម្បីពង្រឹងសមត្ថភាពរបស់យើងក្នុងការប្រកួតប្រជែងជាមួយប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មនានាដូចជាថៃនិងវៀតណាមដែលមានចំណាយឡូជីស្ទីកទាបជាងយើងនោះជារួមខ្ញុំជឿជាក់ថាដើម្បីជំរុញការងារពង្រឹងហេដ្ឋារចនាសម្ព័ន្ធការដឹកជញ្ជូននិងឡូជីស្ទីកឈានទៅបង្កើនការតភ្ជាប់ក្នុងប្រទេសនិងក្នុងតំបន់ប្រកបដោយប្រសិទ្ធភាពគឺយើងត្រូវតែផ្ដោតការយកចិត្តទុកដាក់លើកត្តាដែលកំណត់ភាពជោគជ័យរបស់យើងក្នុងនោះរួមមានទី1យើងត្រូវប្រឹងប្រែងទ្វេដងដើម្បីធានាឲ្យមានការសម្របសម្រួលនិងការអនុវត្តប្រកបដោយប្រសិទ្ធភាពនៅចំណុចសំខាន់សំខាន់នៃគោលនយោបាយអភិវឌ្ឍឧស្សាហកម្មក្នុងនោះមានទាំងផែនការមេសម្រាប់ការដឹកជញ្ជូននិងឡូជីស្ទីកសហប្រតិបត្តិការកិច្ចសហការកាន់តែខ្លាំងក្លារវាងក្រសួងនិងស្ថាប័នសំខាន់សំខាន់ជាពិសេសក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាត្រូវសម្របសម្រួលនិងជំរុញការងារដោយពិគ្រោះយោបល់យ៉ាងដិតដល់ជាមួយវិស័យឯកជនទាំងក្នុងស្រុកនិងអន្តរជាតិដោយប្រើប្រាស់យន្តការផ្សេងផ្សេងដូចជាវេទិការដ្ឋាភិបាលនិងវិស័យឯកជនក្រុមការងាររួមជាមួយសហគមន៍តាមអនុវិស័យសំខាន់ៗនៃការដឹកជញ្ជូននិងឡូជីស្ទីកទី2យើងត្រូវជំរុញការប្រកួតប្រជែងមានលក្ខណៈល្អត្រឹមត្រូវក្នុងផ្នែកសេវាឡូជីស្ទីកនិងដឹកជញ្ជូនទាំងសម្រាប់អ្នកផ្ដល់សេវាក្នុងស្រុកនិងមកពីបរទេសដើម្បីកាត់បន្ថយចំណាយនិងបង្កើនប្រសិទ្ធភាពនិងតម្លាភាពនៅក្នុងទីផ្សារទី3យើងត្រូវបន្តកែលម្អក្របខ័ណ្ឌបទបញ្ញត្តិគយនិងឡូជីស្ទីកនិងប្រព័ន្ធគ្រប់គ្រងដោយជាច្រកចេញចូលតែមួយថ្នាក់ជាតិនឹងការតភ្ជាប់ទៅនឹងច្រកចេញចូលតែមួយរបស់អាស៊ានដើម្បីកាត់បន្ថយចំណាយឧស្សាហកម្មដែលមានទាំងការបង់ប្រាក់កម្រៃក្រៅផ្លូវការផងដែរនិងដើម្បីបង្កើនប្រសិទ្ធភាពនៃលំហូរទំនិញនិងមនុស្សឆ្លងកាត់ព្រំដែនទី4យើងត្រូវធ្វើការរួមគ្នា
ដើម្បីជំរុញឲ្យការវិនិយោគសាធារណៈនិងឯកជនឲ្យមានគុណភាពកាន់តែប្រសើរឡើងដើម្បីអភិវឌ្ឍនិងបំពេញចន្លោះខ្វះខាតនៅក្នុងប្រព័ន្ធឡូជីស្ទីកនិងការដឹកជញ្ជូនក្នុងនោះមានជាអាចការថែទាំផ្លូវជាតិពិសេសច្រកសំខាន់សំខាន់សម្រាប់ការដឹកជញ្ជូនទំនិញឧស្សាហកម្មពាណិជ្ជកម្មនិងទេសចរណ៍ការបញ្ចប់ការងារស្ដារនិងពង្រីកផ្លូវដែកនិងការធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធអាកាសយានដ្ឋាននិងផែសមុទ្រក្នុងគោលដៅជំរុញអនុវត្តនៅកិច្ចការដ៏មានសារៈសំខាន់នេះខ្ញុំបានណែនាំឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាំមុខក្នុងការរៀបចំនៅឯកសារគោលនយោបាយស្ដីពីការអភិវឌ្ឍយន្តការភាពជាដៃគូរវាងរដ្ឋនិងឯកជនហើយតាមដែលខ្ញុំដឹងឯកសារនេះនឹងរួចរាល់សម្រាប់ការដាក់អនុវត្តនៅពេលដ៏ខ្លីខាងមុខនេះអាយដាមលោកជំទាវអស់លោកលោកស្រីកត្តាកំណត់ជោគជ័យចម្បងមួយគឺសមត្ថភាពរបស់យើងក្នុងការធ្វើការងាររួមគ្នាដើម្បីបន្តពង្រឹងភាពជាដៃគូដែលមានស្រាប់និងប្រដូចប្រដំបង្កើនភាពជាដៃគូថ្មីថ្មីសម្រាប់ការធ្វើផែនការអនុវត្តនិងការផ្ដល់ហិរញ្ញវត្ថុដល់គម្រោងហេដ្ឋារចនាសម្ព័ន្ធចម្បងចម្បងយើងសូមសម្ដែងការគាំទ្រជាពិសេសដល់ការបង្កើតធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលត្រូវបានបង្កើតឡើងនាពេលថ្មីៗនេះតាមគំនិតព្រួយប្រាំរបស់ប្រទេសចិនដែលកំពុងទទួលបាននៅការចូលរួមជាដៃគូយ៉ាងច្រើនពីសំណាក់ស្ថាប័នទ្វេភាគីនិងបរភាគីក្នុងពិភពលោកប្រទេសកម្ពុជាយើងក្នុងឋានៈជាសមាជិកស្ថាបនិកនៃធនាគារនេះអាចទទួលបានអត្ថប្រយោជន៍ធំសម្រាប់តម្រូវការវិនិយោគផ្នែកហេដ្ឋារចនាសម្ព័ន្ធយើងក៏គាំទ្រដល់មូលនិធិផ្លូវសូត្រដែលនឹងជួយទ្រទ្រង់ដល់កំណត់ព្រួយប្រាំបង្កើតការតភ្ជាប់តាមផ្លូវគោកនិងផ្លូវសមុទ្ររវាងតំបន់អាស៊ីអាគ្នេយ៍អាស៊ីបូព៌ាអាស៊ីកណ្ដាលនិងអាស៊ីកណ្ដាលក្នុងពេលជាមួយគ្នានេះយើងត្រៀមបន្តធ្វើការងារជាមួយដៃគូពហុភាគីយូរអង្វែងរបស់យើងដូចជាធនាគារអភិវឌ្ឍន៍អាស៊ីនិងដៃគូធ្វើភាគីដូចជាទីភ្នាក់ងារសហប្រតិបត្តិការជប៉ុនជាដើមដែលបានចូលរួមចំណែកច្រើនក្នុងការអភិវឌ្ឍសមត្ថភាពដឹកជញ្ជូននិងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាក្នុងពេលកន្លងមករហូតដល់បច្ចុប្បន្នទន្ទឹមនេះយើងត្រូវមានការសម្របសម្រួលនិងសហប្រតិបត្តិការកាន់តែខ្លាំងក្លាបំផុតរវាងក្រសួងស្ថាប័នរដ្ឋសំខាន់សំខាន់វិស័យឯកជននិងដៃគូអភិវឌ្ឍន៍ទាំងចាស់ទាំងថ្មីរបស់យើងដើម្បីសម្រេចតាមគោលដៅប្រកបដោយមេត្តារបស់យើងនិងដើម្បីជំរុញការងារទៅមុខក្នុងការធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសនិងក្នុងតំបន់ឡូជីស្ទីកសម្រាប់ការតភ្ជាប់កំណើតនិងការអភិវឌ្ឍន៍មុននឹងបញ្ចប់ខ្ញុំសូមបញ្ជាក់ជាថ្មីថា
នេះជាពេលវេលាដ៏សំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាដើម្បីធ្វើការរួមគ្នាឈានទៅសម្រេចបានជោគជ័យប្រកបដោយផ្លែផ្កាតាមប្រធានបទដែលបានលើកឡើងខ្ញុំសូមសម្ដែងអំណរសាទរជាថ្មីម្ដងទៀតដល់ដៃគូសហការមានវិជាឋានបណ្ដុះបណ្ដាលនិងស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជានិងធានាគា ANZ Royal ដែលបានរៀបចំសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាលើកទី10នេះឡើងដែលខ្ញុំរំពឹងថាសន្និសីទនឹងផ្ដល់ជាអនុសាសន៍និងគំនិតថ្មីៗសម្រាប់ចូលរួមចំណែកដល់កិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍរបស់រាជរដ្ឋាភិបាលជាទីបញ្ចប់នេះជាមួយនឹងការប្រកាសបើកសន្និសីទចក្ខុវិស័យប្រទេសកម្ពុជាឆ្នាំ2016ក្រោមប្រធានបទជំរុញការងារទៅមុខហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសនិងក្នុងតំបន់និងលូជីស្ទីកសម្រាប់ការតភ្ជាប់កំណើននិងការអភិវឌ្ឍនាពេលនេះខ្ញុំសូមជូនពរឯកឧត្តមលោកជំទាវអស់លោកលោកស្រីតំណាងវិស័យឯកជនព្រមទាំងភ្ញៀវកិត្តិយសជាតិអន្តរជាតិទាំងអស់សូមទទួលបាននៅសេរីសួស្តីវិបុលសុខនិងជោគជ័យគ្រប់ភារកិច្ចរៀងៗខ្លួនសូមអរគុណ